បាទសួស្តីតើអ្នកខ្ញុំនឹងទៀតបាទជួបខ្ញុំសាជាថ្មីបាទអញ្ចឹងថ្ងៃនេះខ្ញុំមាន website ចាស់ដដែលប៉ុន្តែ website នេះគេ reset link សាថ្មីហើយគេធ្វើការបដូរ website ថ្មីបាទអញ្ចឹង website នេះដែលមានឈ្មោះថាប្រប match បាទអញ្ចឹង website នេះយើងអាចធ្វើការរក free ហើយនឹងដាក់លុយបានបាទអញ្ចឹងចង់ដឹងពីរបៀបរកលុយ free ហើយនឹងដាក់លុយមិនចង់ក៏សូមតាមដានវីដេអូខ្ញុំទាំងអស់គ្នាបាទអញ្ចឹងនៅពេលនេះបងប្អូនជួយតាមមីរបស់ខ្ញុំមកសូមជួយពាក្យពើខៀវបាទពើផ្ទៃមេឃបាទវាដាក់ថាចុះឈ្មោះហើយចំពោះអ្នកដែលប្រើ Google ច្រើនអាចប្រើភាសាបាទដោយសារ website ហ្នឹងជាភាសារុស្ស៊ីវាអត់ចេញជាភាសាខ្មែរទេបាទតែតែយើងប្រើ Google ច្រើនទៅវាបកចិត្តវាបកប្រែជាភាសាយើងបាទអញ្ចឹងនៅពេលអ្នកបងប្អូនជួយតាមលីងមកខ្ញុំមកជួយពាក្យតង់ប៊ូតុងខៀវខៀវដែលមានពើផ្ទៃមេឃហ្នឹងអយើងអស់មកលើបាទយើងអស់មកលើបាទបន្តមកវាឲ្យយើងធ្វើការដាក់ឈ្មោះត្រង់នេះយើងដាក់ឈ្មោះរបស់យើងមកហើយកំណត់នាមតកូលណាគេហៅថា username យើងដាក់ឈ្មោះរបស់យើងមកហើយបន្តមកយើងដាក់email ហើយនឹងបង្កើតលេខកូដខ្លួនយើងបាទបន្តមកចុចនៃការចុះឈ្មោះជាការស្រេចបាទអញ្ចឹងចង់ដឹងពីរបៀបលេងគឺស្តៀងគ្នានឹងបើផ្សាយDeep Mix ឬក៏ Intel Group នឹងឯងបាទអញ្ចឹងបើផ្សាយនឹងវាបដូរលីងអស់ហើយបាទអញ្ចឹងវាបដូរលីងថ្មីបាទអញ្ចឹងយើងចុចទៅពីយើងចុចឈ្មោះនេះហើយយើងចុចចូលមកបាទអញ្ចឹងនៃការចុចចូលមកយើងដាក់ឈ្មោះរបស់យើងដែលយើងបង្កើតហ្នឹងហើយនឹងលេខសម្ងាត់របស់យើងមកជាការស្រេចបាទបើតែខ្ញុំធ្វើការ sign in ចូលសិនបាទបាទនៅពេលយើងចូលមកកាន់ website នេះវាមានតម្រងបែបនេះឯងបាទអញ្ចឹង website នេះយើងអាចរក free បានបាទយើងអាចរក free បានដោយយើងធ្វើការយកកន្លែងប្រាក់រង្វាន់ឬកន្លែងបណ្ដឹងនេះណាក្រៃរូបដបងពេជ្របាទបាទបន្តមកយើងធ្វើការអស់ទៅលើហើយបន្តមកយើងធ្វើការយក link វីដេអូដែលយើងបង្ហោះនៅក្នុង YouTube 1ឬក៏2មកបាទហើយយកអា link វីដេអូដែលគេអត់ទាន់ដាក់នៅក្នុង website ហ្នឹងបាទអញ្ចឹងយើងអាចដាក់មកយើងនឹងអាចមានសិទ្ធិទទួលបានលុយពី50រូបឡើងបាទហ្នឹងហើយក៏យើងជួយផ្ញើទៅណាដើម្បីបានយើងធ្វើការគេធ្វើការត្រួតពិនិត្យសិនបាទហ្នឹងហើយក៏នៃការរស់ free មួយទៀតយើងអាចនៅក្នុងសមាជិកបានដែលយកជួយពាក្យថានេះពាក្យថាដៃគូបាទបន្តមកវានឹងបង្ហាញលីងឲ្យយើងយកលីងហ្នឹងលីងបាទបន្តមកយើងយកលីងរបស់យើងនេះលីងរបស់យើងនេះដំណើរលីងយើងយកទៅកាន់ធ្វើការណែនាំបាទយើងអាចយកលីងណាហ្នឹងហើយយើងអាចយកលីងរបស់យើងបាទនៅពេលយើងយកលីងរបស់យើងនេះពឹបមកអីបាទបន្តមកយើងផុសទៅកាន់ Facebook YouTube អីគេនៅពេលគេចុះឈ្មោះតាមយើងទទួលបាន200ខ្លះបាទហ្នឹងហើយនេះ15រូបដែរបាទអញ្ចឹងក៏ប៉ុណ្ណឹងក៏នៃការរកហ្វ្រីរបស់ខ្ញុំញ៉ាំបានដាក់លុយទេបាទហ្នឹងហើយចំពោះខ្ញុំអត់បង្ហាញអត់ប្រាប់មិនថាអត់ណែនាំអ្នកទាំងអស់គ្នាឲ្យដាក់ទេបាទអញ្ចឹងបើសិនតែមានការដាក់លុយក៏សូមមានការទំនួលខុសត្រូវដោយខ្លួនឯងបាទអញ្ចឹងខ្ញុំបានប្រាប់ហើយបាទហ្នឹងហើយក៏យើងអាចដាក់ប្រាក់បានឬក៏ដកប្រាក់បានបាទអញ្ចឹងវីដេអូក្រោយបាទប៉ុន្តែខ្ញុំដាក់ប្រតែនឹងហើយក៏ខ្ញុំមិនបានណែនាំឲ្យអ្នកទាំងគ្នាដាក់ទេបាទអញ្ចឹងអានេះគ្រាន់តែរបៀបបង្ហាញរបស់ខ្ញុំបាទនៃការដាក់របស់ខ្ញុំថាអ្នកទាំងគ្នាដាក់ក៏ត្រូវមានការតំណល់ក៏ត្រូវឲ្យខ្លួនឯងបាទអញ្ចឹងពីរបៀបចោះឈ្មោះប៉ណ្ណឹងឯងបាទអរគុណជម្រាបលាបាយបាយសូមជួបគ្នាវីដេអូ clip ក្រោយទៀតបាទបើសិនជាចូលចិត្តក៏ please ចុច like share comment ផងបាទអរគុណជម្រាបលាបាយបាយ